ការបង្អត់អាហារគឺប៉ះពាល់ដល់សុខភាពរបស់យើងខ្លាំងត្បូងស្រកមែនប៉ុន្តែយូរទៅវាប៉ះពាល់ដល់សុខភាពរបស់យើងខ្លាំងជាពិសេសប្រព័ន្ធលាហារបស់យើងហើយការស្រកគីឡូនោះវាអត់ស្រកខ្លាញ់ទេវាស្រកទៅសាច់ទេហើយមួយទៀតវាអាចប្រឈមនឹងបញ្ហាកង្វះអាហារូបត្ថម្ភហើយការបង្អត់អាហារគឺវាប៉ះពាល់ដល់អារម្មណ៍របស់យើងវាបង្កទៅជាបញ្ហា stress ហើយពេលក្រោយបើសិនជាបងប្អូនអរគ្នាចង់សម្រកគីឡូឲ្យបានត្រឹមត្រូវគឺបងប្អូនអរគ្នានឹងពិបាកស្រកបើសិនជាបងប្អូនអរគ្នាចង់ស្រកគីឡូបងប្អូនអរគ្នាគួរជៀសវាងការបង្អត់អាហារហ្នឹងទៅហើយបងប្អូនអរគ្នាធ្វើតាមវិធីសាស្ត្ររបស់ខ្ញុំធ្វើឲ្យត្បិតវាមិនជួយដល់ការស្រកគីឡូបានច្រើនមែនប៉ុន្តែវាជួយដល់សុខភាពរបស់បងប្អូនអរគ្នាហើយជួយទប់គីឡូនឹងកុំឲ្យឡើងទី1បងប្អូនអរគ្នាកុំនៅដល់យប់ជ្រៅត្រូវឆាប់ចូលគេងបងប្អូនអរគ្នាត្រូវគេងឲ្យបាន9ម៉ោងគេងស្កប់9ម៉ោងញ៉ាំទឹកបានគ្រប់គ្រាន់ទាក់ទងនឹងការញ៉ាំទឹកគឺវាជួយជំរុញដល់ការស្រកគីឡូបានល្អហើយសម្រាប់អាហារ3ពេលរបស់បងប្អូនអរគ្នាញ៉ាំឲ្យទៀងទាត់ទៅតែកុំញ៉ាំជាតិម្សៅច្រើនពេកបងប្អូនអរគ្នាគួរញ៉ាំអាហារដែលមានប្រូតេអ៊ីនឲ្យបានច្រើនព្រោះប្រូតេអ៊ីនសំខាន់មែនទែនសម្រាប់កម្មវិធីសម្រកគីឡូហើយនិងសុខភាពរបស់យើងហើយមួយទៀតបងប្អូនអរគ្នាកុំញ៉ាំគ្រឿងកំប៉ុងភេសជ្ជៈបែបៗនេះនឹងកុំញ៉ាំរសជាតិក្នុងអាហារប្រចាំថ្ងៃក៏ត្រូវតែញ៉ាំសាបៗដែរល្អសម្រាប់សុខភាពហើយបើសិនជាបងប្អូនអរគ្នាបានព្យាយាមធ្វើរឿងទាំងអស់ហ្នឹងហើយបងប្អូនអរគ្នាបានបន្ថែមអាហារសុខភាពរបស់ខ្ញុំគឺជួយដល់ការស្រកគីឡូរបស់បងប្អូនអរគ្នាបានល្អមែនទែនអញ្ចឹងបើសិនជាបងប្អូនអរគ្នាចង់បានអាហារនេះយកទៅផ្លាស់ប្ដូររូបរាងរបស់បងប្អូនអរគ្នាអាចតាក់ទងមកខ្ញុំបានខ្ញុំរីករាយចែកម្លែកជាមួយ